ចាសូមជូនដំណឹងទាន់ហេតុការណ៍មួយចាដែលតាក់ទងទៅនឹងក្រសួងសុខាភិបាលជូនដំណឹងដល់ប្រជាពលរដ្ឋកម្ពុជាឲ្យបង្ការជំងឺបណ្ដាលមកពីអាកាសធាតុក្តៅខ្លាំងនៅពេលខាងមុខក្រសួងសុខាភិបាលបានចេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់ឲ្យដឹងថាអាកាសធាតុនៅលើផ្ទៃប្រទេសកម្ពុជានឹងមានការកើនកម្ដៅដែលអាចមានផលប៉ះពាល់ដល់សុខភាពនិងអាចប៉ះពាល់ដល់អាយុជីវិតដោយសារបញ្ហាជំងឺបេះដូងនិងសួតនឹងអាចមានជំងឺឆ្លងផ្សេងៗទៀតដូចជាជំងឺរាគឬជំងឺកង្វះចំណីអាហារផងដែរនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលដែលអង្គភាពព័ត៌មាន Fresh News ទទួលបានកាលពីថ្ងៃទី16កុម្ភៈឆ្នាំ2019ក្រសួងសុខាភិបាលបានបន្ថែមទៀតថាដោយសារភាពរាំងស្ងួតមិនអាចដាំដុះបានហើយក៏អាចមានបញ្ហាសុខភាពផ្លូវចិត្តពិសេសជំងឺតានតឹងក្នុងអារម្មណ៍ឬក៏ stress តប្រមល់ដែលបង្កកើតឡើងដោយអាកាសធាតុក្តៅខ្លាំងពេកនិងមានរលាកស្បែកឡើងក្រហមឡាក់ជាមួយគ្នានេះដែរលោកសាស្ត្រាចារ្យម៉មប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាគ្រប់គ្នាត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់លើបញ្ហាសុខភាពនៅពេលដែលអាកាសធាតុក្តៅខ្លាំងជាពិសេសកុមារនិងជនចាស់ជរាសំខាន់ត្រូវប្រយ័ត្នពីបញ្ហាប៉ះពាល់ដល់សរសៃឈាមក្នុងខួរក្បាលដែលអាចឲ្យពិការឬបាត់បង់ជីវិតដូច្នេះសូមប្រជាពលរដ្ឋអនុវត្តវិធីការពារជាពិសេសត្រូវពិសារទឹកឬទឹកដែលមានជាតិរ៉ែឲ្យបានញឹកញាប់ស្ថិតនៅក្រោមម្លប់ឬទីកន្លែងត្រជាក់ជៀសវាងនៅក្រោមកម្ដៅថ្ងៃយូរពេកលោកសាស្ត្រាចារ្យម៉ៅប៊ុនហេងបានបន្ថែមយ៉ាងដូច្នោះថាខ្ញុំសូមឲ្យប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នលើបញ្ហាជំងឺរាករូសនិងជំងឺឆ្លងដែលបណ្ដាលមកពីការបរិភោគទឹកឬអាហារមិនមានអនាម័យល្អដូច្នេះសូមពិសារទឹកនិងប្រើប្រាស់ទឹកស្អាតឬក៏ទឹកឆ្អិននិងអនុវត្តនៅចំណីអាហារនិងអាហារដែលមានសុវត្ថិភាពប្រសិនបើលោកអ្នកមានបញ្ហាសុខភាពដែលបណ្ដាលឲ្យមានការរាកក្អួតក្តៅខ្លួននិងសន្លប់សូមស្វែងរកការព្យាបាលនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅជិតផ្ទះរបស់លោកអ្នកក្រសួងសុខាភិបាលសូមជូនលើកទឹកចិត្តឲ្យសាធារណជនទូទៅអនុវត្តតាមដំបូន្មានសាមញ្ញខាងលើដើម្បីការពារអ្នកនិងក្រុមគ្រួសារនិងសូមជូនពរលោកអ្នកទាំងអស់គ្នាឲ្យជួបនៅសុខភាពល្អក្រសួងសុខាភិបាលនឹងបន្តធ្វើការជូនដំណឹងដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមគេហទំព័ររបស់នាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លង www.cdcc.gov.kh និង Facebook នាយកដ្ឋានប្រយុទ្ធប្រឆាំងទៅនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទតនហេតុការដោយឥតគិតថ្លៃ115ទោះគ្មានថវិកាក្នុងទូរស័ព្ទរបស់អស់លោកអ្នកក៏អាចទូរស័ព្ទចូលបានដែរឬតាក់ទងខាងក្រសួងសុខាភិបាលលោកវេជ្ជបណ្ឌិតលីសូវ៉ាន់012 825 424ចាសអញ្ចឹងសម្រាប់ព័ត៌មានលម្អិតគឺក្រសួងសុខាភិបាលក៏បានថ្លែងខ្លឹមសារទាំងស្រុងផងដែរចាសដែលមានចំនួន3ទំព័រចាសម្រាប់ឲ្យលោកអ្នកបានអានចាសដែលតកតងទៅនឹងអាកាសធាតុបំរែបំរួលអាកាសធាតុធ្វើឲ្យមានបញ្ហាទៅដល់សុខភាពរបស់ប្រជាពលរដ្ឋខ្លាំងចាសអញ្ចឹងសូមបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្នចាសនៅថ្ងៃខាងមុខនេះចាសអាកាសធាតុកាន់តែក្តៅខ្លាំងគឺបញ្ហាអាចមានបញ្ហាជំងឺច្រើនកើតមានឡើងចំពោះអស់លោកអ្នកនាងចាសអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះពី Channel Tube MRTT ចាសសូមជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយទៀតចាសសូមអរគុណសូមជម្រាបលា